វត្តតែមិនចូលពេញធាក់ចេញ អរគុណណាអរលោក ដាសអ្នកចម្បាំងគុណខ្មែរគូទី7គឺជាគូប្រកួតដណ្ដើមខ្សែក្រវ៉ាត់រវាងកម្ពុជាអាហ្គានីស្ថានទឹកទី1 ទឹកទី1 round 1 កំរៀងជាមួយនឹងយ៉ាស៊ីននរណាតតជើងក្រោមពីប៉ែនកាក់យ៉ាស៊ីនធាក់ចេញមួយពីយ៉ាស៊ីនបាទចូលមកបោះជង្គង់ពីកំរៀងចាក់ជង្គង់ពីយ៉ាស៊ីនពីជង្គង់លោកអាញាកដាលអូតពូថងរុញអឹបចាប់ញ៉ៃចេញសិនហ៊ីមកំរៀងឬក៏ប៉ែនកាក់យ៉ាស៊ីនថ្ងៃនេះអអដារ៉ិចមួយតត់មកជើងចាប់ជើងកោះជើងក្រោមតត់មកជើងពីគឹមរៀងទៅវិញបាទគឹមរៀងបាទគឹមរៀងអដារ៉ិចមួយពីយ៉ាស៊ីនតត់មកជើងពីហ៊ីមកំរៀងម៉ាត់បដៃតត់មកជើងសងវិញពីយ៉ាស៊ីនសម្លឹងសម្លាក់ធាក់ចេញពីកំរៀងយ៉ាស៊ីននៅតែរំកិលដែរចូលកណ្ដាប់ដៃសជ័យពីយ៉ាស៊ីនចាក់ជង្គង់ពីយ៉ាស៊ីនបាទអោបបាទលោកអូតពូថងចាប់ញ៉ែចេញសិនបាទគោដៃវាបន្តធាក់ចេញមួយទាត់ជើងក្រោមមួយពីកំរៀងរបងប្រច័នពីកំរៀងបាទចលោចលោពីយ៉ាស៊ីនទាត់មកជើងពីយ៉ាស៊ីនចាក់មកជង្គង់ចាក់ជង្គង់ផ្ទះជង្គង់ចាក់ទៅចាក់មកចាប់កាច់ចាក់ជង្គង់ចាក់ជង្គង់ចាក់ជង្គង់អូហូចាក់ជង្គង់ពីយ៉ាស៊ីនអូហូបាទសាកសមជាគូខ្សែក្រវ៉ាត់ម៉ឺនម៉ឺនដរិចមួយធាក់មួយសមមកវិញរបងប្រចានកណ្ដាប់ដៃសជ័យចាក់ជង្គង់ពីកំរៀងចាក់ជង្គង់អកំរៀងរុញអឹបស្វាឡើងបេះដូងពីប៉ែនកាក់យ៉ាស៊ីនបាទលេះទាត់មកជើងកាត់តឡាយទាត់ជើងសងវិញអត់បាទចូលមកហើយបាទចាក់ជង្គង់ចាក់ជង្គង់ចាក់សងចាក់ជង្គង់អូហូដើរចូលពីយ៉ាស៊ីនទាត់មកជើងពីកំរៀងអយ៉ាស៊ីនទាត់មកជើងពីយ៉ាស៊ីនទាត់មកជើងចាប់ជើងកោះជើងក្រោមមកដួលចាក់ជង្គង់ពីកំរៀងអមកហើយបាទជួចាត់មកទើនទាត់មកជើងបោះជង្គង់មួយតកងចាប់ចាក់ជង្គង់យ៉ាស៊ីនចាក់សងពីកំរៀងចាក់ជង្គង់ចាក់ជង្គង់ផ្ទះមួយជង្គង់ផ្ទះមួយជង្គង់ទៀតពីយ៉ាស៊ីនចាក់ជង្គង់ពីយ៉ាស៊ីនអោបជាប់ចាក់ជង្គង់ពីកំរៀងចាក់ជង្គង់ចាក់ជង្គង់អូហូយអអចេញអីទៀតរំកិលចូលពីយ៉ាស៊ីនធាក់ចេញរំមយ៉ាងទាត់មកជើងទាត់ស្អាតណាស់ចាប់ជើងបល័យវិញចាក់ជង្គង់អចាក់ជង្គង់ទៀតលើកជើងទល់ពីកំរៀងលោកអាញាកណារុញអឹបនឹងខ្សែសង្វៀនចាំញ៉ែចេញអដើរចូលពីយ៉ាស៊ីនទាត់មកជើងមកបោកគុំចាក់ជង្គង់រុញបោកដួលដួលទី2 តែសេកជនបាទរូបភាពបានមកដល់ហើយទឹកទី1បាទចូលអោបគ្រាកន្លែងនេះមួយយ៉ាស៊ីនបួងហើយថែមមកម្ដាយទៀតបាទចាក់ជង្គង់ពីកំរៀងអាយយណែបាទកំរៀងបាទចូលទាត់ចូលក្រៀតក្អមទាត់កាប់ជើងក្រោមមួយពីយ៉ាស៊ីនយ៉ាស៊ីនថាណែអត់ឈឺចូលទៀតបុកជង្គង់មួយទៀតអាយយបួងកសងមួយពីយ៉ាស៊ីនចាក់ជង្គង់មួយទៀតកន្លែងនេះអទៅទៀតបាទធាក់មួយចេញកន្លែងនេះគម្រៀងលូកបានហើយថែមមួយជើងទៀតកន្លែងនេះយ៉ាស៊ីនចាប់ជើងបានក៏ចូលអោបគ្រាជាបន្តអូបាទចាក់ជង្គង់ទៅចាក់មកអូយបាទគូនេះធ្វើឲ្យពុកបងប្អូនដែលនៅឯស្ទូឌីយោនេះទឹកទី2 round 2 ទី2 round 2 បង្គោលក្រហមបាទហេងគម្រៀងបង្គោលខៀវបែនកាក់យ៉ាស៊ីនចូលចាក់ជង្គង់ដូចគ្នាអោបគ្រាជាបន្តខ្ទាស់ជង្គង់ជាប់បាទធ្វើអីចេញឬមិនចេញអត់ចេញទេឬក៏យ៉ាងណាអាយយលោកអាញាកណ្ដាលអូពថងបំបែកបាទទៅជាបន្តទៀតធាក់មួយទាត់ផងស្មងគ្នាមួយទៀតអទៅទៀតឆ្លើឆ្លើអាមេមួយមួយបាទលូពីរដៃរបស់យ៉ាស៊ីនអាយយបែកទឹកខ្សែបាទអព្រាដាក់ជង្គង់គ្នាចាក់ជង្គង់ជាបន្ត1 2 1 2លោកអាញាកណ្ដាលអូពថងបំបែកទៅជាបន្តទៀតបាទទាត់មួយតែអត់ត្រូវគោលដៅយ៉ាស៊ីនសោយញញឹមស្រស់ស្រស់ពេលគម្រាមក៏ជាកីឡាករពូកែញញឹមដូចគ្នាអទៅទៀតសម្លឹងមើលមួយមួយបាទតម្រូវឆ្វៃផ្កា1 2យ៉ាស៊ីនចាក់កាត់ចង្វាក់មួយមួយចូលជាបន្តទាត់ដូរជើងគ្នាមួយល្អមែនទែនមិនដែរជើងអាយ៉ាដួលតាពីទាំងពីរលោកអាយ៉ាកណ្ដាលអូពថងចាប់ផ្ដើមទាញមកជាបន្តទៀតឲ្យបន្តការប្រកួតបាទចេញជើងដូចគ្នាល្អមែនទែនគាត់ទៅដាក់មកដៃពីរគម្រាមយ៉ាស៊ីនថាអត់ឈឺអយ៉ាស៊ីនចូលទៀតដុតដល់កាយមួយទៀតអសម្លឹងមើលជាបន្តអូសូមសម្លេងផ្ទះដៃមួយ ដល់ចូលជាបន្តយ៉ាស៊ីនទាត់ជើងក្រៅមួយបាទបោះមកជើងពីហ៊ីងកំរៀងបោះជាប់តែទៀតអឡើងជង្គង់មួយមួយដោយទៅដោយមកថ្ងៃនេះលោកអាញាកណ្ដាលអូពូថងបបែកអើយអូយ1នាទីកន្លះហើយបាទសម្រាប់ទឹកទី2យ៉ាស៊ីននៅតែដើរគៀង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 ចលើមួយបាទលូកមកដៃវិញថែមពីជង្គង់ទៀតបាទកន្លែងនេះចាក់ជង្គង់មួយពីកំរៀងបាទជង្គង់ពីយ៉ាស៊ីនដោយជង្គង់ទៅជង្គង់មកលោកអាញាកណ្ដាលអូពូថងបបែកអីហើយដល់ទី2បាទរៀងរត់ថាទៀតធាក់មកជើងទៀតដៃរបស់យ៉ាស៊ីនចូលតាក់ជង្គង់ទៀតខ្ទាស់កន្លែងនេះមួយអត់ដួលទេអូយអូយ1នាទីចុងក្រោយទឹកទី2បាទតម្រូវថ្វាយការមួយពីយ៉ាស៊ីនតែគេចផុតពីកំរៀងចូលចាក់ជង្គង់ជាបន្តអូចាក់ជង្គង់ដូចទៅដូចមកណែចាប់ដើមហើយក៏ក្រោកទៅក៏ក្រោកទៅហើយសម្រាប់ពុកម៉ែបងប្អូនលូកម្ដាយបាទសឆ្នៃល្អមែនទេពីហ៊ីកំរៀងយ៉ាស៊ីនអត់មានខំទេដើរចូលបាទពីរដៃបីដៃចាក់ជង្គង់ពីកំរៀងអោគ្នាជាបន្តផ្លែមួយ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 ខ្ទាស់ជើងជាប់ធ្វើអីអត់ចេញលោកអាញាកណ្ដាលបងបែយ៉ាស៊ីនដើរចូលជាបន្តកម្លាំងមើលធាក់ចេញមួយថែមបានម្ដាយទាត់ដូរជើងគ្នាអាយយណែកម្លាំងមើលជាបន្តបាទយ៉ាស៊ីនបុកកាយកប៉ាល់មួយអូយណែអូអត់បញ្ហាវិនាទីចុងក្រោយទឹកទី2អីយយអល់ហើយណែបាទហឹមកំរៀងបាទ1 2 2ប៉ែនកាយ៉ាស៊ីនចាក់មកជង្គង់ដំរីថ្វាយផ្កាពីយ៉ាស៊ីនទាត់ត្រង់នេះបាទមួយទាត់ក្រោមមួយទាត់លើបាទវាយធំទឹកឲ្យគាត់ទាត់កាត់តឡាចូលពេញពីកំរៀងទាត់ទៅទាត់មកលូកមកដៃស្រាំចូលពេញទៀតពីកំរៀងណែដំរីថ្វាយផ្កាផុតពីយ៉ាស៊ីនចាក់ជង្គង់យ៉ាស៊ីនចាក់សងលូកមកដៃស្ដាំពីកំរៀងបោះជង្គង់ឆាផុតបាទណែកណ្ដាប់ដៃវាយមកមុខឃុំពីយ៉ាស៊ីនទៅឲ្យបុកកណោតមួយអូយបាទត្រង់នេះអត់ចូលពេញទឹកទី3 round 3ទឹកទី3 round 3យ៉ាស៊ីនធាក់ចាញ់ទាត់កាត់មកវិញពីកំរៀងទាត់មួយពីកំរៀងលូកម្ដាយទាត់ម្នាក់មកជើងលូកម្ដាយទាត់មកជើងទៀតពីបាទកំរៀងទៅលើយ៉ាស៊ីនចាញ់អីយ៉ាស៊ីនលោតទៅម៉ាត់អត់ដល់ទេទាត់មកជើងពីយ៉ាស៊ីនទាត់មកជើងសវិញពីកំរៀងធាក់ចាញ់ពីយ៉ាស៊ីនបោះជង្គង់ទាត់មកជើងពីកំរៀងទៅលើយ៉ាស៊ីនរបងប្រចាំចាក់ជង្គង់អោបជាប់អោបជាប់ជ្រែងបាទធ្វើអត់ចាញ់លោញ៉ាកដាលចាប់ញ៉ាចេញសិនបាទដើរចូលធាក់មួយទាត់មកជើងចាប់ជើងក្រោមបានវាយ1 2 2ប៉ែនកាក់យ៉ាស៊ីនវាយម្ដាយពីកំរៀងចាប់រុញផ្ដួលចោលពីកំរៀងទៅលើយ៉ាស៊ីនជ្រុំជើងសេះដៃចូលហើយរបងប្រច័នម្នាក់ម្ដាយទាត់ជើងក្រោមបោះជង្គង់ទាត់កាត់មកវិញពីយ៉ាស៊ីនយ៉ាស៊ីនដើរចូលយ៉ាស៊ីនដើរចូលធាក់ចេញរបងប្រច័នបោះជង្គង់ទៀតហើយពីកំរៀងទាត់ជើងក្រោមពីយ៉ាស៊ីនយ៉ាស៊ីន1 2ពីយ៉ាស៊ីនចាក់ជង្គង់ពីកំរៀងចាប់អោបអោបជាប់លោកញ៉ាកណាចាប់ញ៉ាចេញសិនដើរចូលទៀតហើយបាទយ៉ាស៊ីនទាត់មកជើងពីកំរៀងទាត់មកជើងរបងប្រចាំទាត់កាត់មួយទៀតពីយ៉ាបាទពីកំរៀងទៅលើយ៉ាស៊ីនទាត់សងពីយ៉ាស៊ីនអោបជាប់អោបជាប់កាច់មកកាច់មកទៅទេទៅទេបាទអោបជាប់ក្រាញពីយ៉ាស៊ីនបាទធ្វើអីអត់ចេញលោកញ៉ាកណាចាប់ញ៉ាចេញសិនបាទទាត់មកជើងពីយ៉ាស៊ីនទាត់មកជើងពីកំរៀងទាត់មកជើងពីយ៉ាស៊ីនចាប់ជើងបានបល័យវិញបាទលោកអាញាកណាចាប់ញ៉ាចេញបាទតានតឹងមែនទែនបដូរកណ្ដាប់ដៃចាក់មកជង្គង់ទៀត2ចាក់ជង្គង់2កីឡាករហឹមកំរៀងទៅលើយ៉ាស៊ីនអូយ៉ាស៊ីននេះល្អណាស់បាទដើរបុកបុកមែនទែនចាញ់អីយ៉ាស៊ីនរបងប្រច័នរបងប្រច័នសងទាត់មកជើងចាប់ជើងបោះជើងក្រោមអត់ជ័យដួលតាមទៅទាត់មកជើងពីយ៉ាស៊ីនរបងប្រច័នចាក់ជង្គង់ចាក់សងចាក់ជង្គង់ទៀតពីយ៉ាស៊ីនលោកអាញាកណាអូនពូថងចាំញ៉ាចេញខ្លួនឯងវាបន្តទាត់មកជើងបោះជង្គង់ទៀតហើយពីកំរៀងចាក់ជង្គង់ពីកំរៀងអោបជាប់លោកអាញាកណាចាប់ញ៉ាចេញសារជាថ្មីគួរដៃវាបន្តទាត់មកជើងបោះជង្គង់បោះជង្គង់រុញផ្ដួលដួលខ្លួនឯងយ៉ាស៊ីនដើរចូលយ៉ាស៊ីនដើរចូលចាប់ទឹកទី3 ជនទស្សនានៅរូបភាពណាបាត់ដៃកន្លែងនេះបែកទឹកខ្សែរបស់កំរៀងធាក់ចេញពីយ៉ាស៊ីនចាប់ជើងរបស់កំរៀងបានបាទចូលពីដៃបីដៃទាត់កាប់ចានមួយទៅអត់ត្រូវជាប់រាប់បាទទាត់សងវិញចាប់ជើងបានពីកំរៀងលើយ៉ាស៊ីនឲ្យគ្រឿងជាបន្តរុញមកកន្លែងនេះមួយអបាទទាត់មកជើងដែលរត់ជាប់រាប់របស់គំរៀងដូរកំណត់ដៃរបស់មួយចាំដូចគ្នាចាក់ជង្គង់ទៅចាក់ជង្គង់មកទាត់ឆ្វេងមួយទៀតរបស់យ៉ាស៊ីនជង្គង់មួយរបស់គំរៀងសងបានពីជង្គង់ហើយក៏ដួលស្រាប់នៅលើតាពីនេះរូបភាពដាស់អ្នកចម្បាំងគុនខ្មែរគូអន្តរជាតិទី7គឺជាគូប្រកួតដណ្ដើមខ្សែក្រវ៉ាត់រវាងកម្ពុជាអាហ្គានីស្ថានទឹកទី4រ៉ាហ្វ បង្គោលក្រហមកម្ពុជាហ៊ានគម្រៀងបង្គោលខៀវអាហ្គានីស្ថានបែនកាយ៉ាស៊ីនដេយយណែដោយតាំងដៃដោយតាំងកែងណែដាក់ពោះតាំងមួយអទៅជាបន្តទៀតអូយដើមទឹកទី4នេះល្អមែនទែនគម្រៀងហើយសងវិញពីយ៉ាស៊ីនលឿនលឿនដូចគ្នារាទៅជាបន្តធាក់ចេញមួយកែងដោយរបស់គម្រៀងចាក់ជង្គង់ពីយ៉ាស៊ីនបាទអោគ្រាចាក់ទៅចាក់មកដូរជង្គង់ទៅដូរជង្គង់មកកន្លែងនេះអីអើយណែចាក់ជង្គង់ដូចគ្នាអើយអើយលោកអាយ៉ាកដាអូមួយថងមកបែកណែបាទល្អមែនទេទៅជាបន្តទៀតកំពុងសម្លឹងមើលអីយយស៊ូបបាទពោះទឹកមួយដាក់ចូលជាបន្តទៀតអទាត់មួយទៀតគម្រៀងទាត់សងវិញអីយោណែមកដៃមកដៃធ្ងន់ធ្ងន់សងឲ្យកែងប៉ែកែងប៉ែអីអើយអើយបាទអើយ៉ាស៊ីនថាណែវាយចំកណ្ដាលសង្វៀនក៏វាយទៅគៀនគៀនគម្រាមថាកន្លែងណាក៏ខ្ញុំវាយបានដែរបាទចូលទៅដល់ទាត់មកជួយទៀតបាយទឹកខ្សែពីគម្រាមទាត់ផងពីយ៉ាស៊ីនយ៉ាស៊ីនចាប់ជើងគម្រាមបានយ៉ាស៊ីនធ្វើអីចេះអីអើយើងបន្តទៀតយ៉ាស៊ីនចូលទៅពូមកដៃឆ្វេងពីហ៊ីគម្រាមអូបាទចូលមកត្រូវចូលមកត្រូវសរសើរកីឡាករទាំងពីរបាទហើយជាបន្តទាត់មួយពីយ៉ាស៊ីនចាក់ជង្គង់ទាត់ជើងក្រោមអីអើយអយ៉ាស៊ីនកំពុងតែស្រែកឃ្លានជាមួយនឹងជ័យជំនះនៅខ្សែក្រវ៉ាត់នេះណាអយ៉ាស៊ីនថាកុំថយពេកបាទអត់មានថយទេឈរចាំតែវាយឲ្យតែចូលចាក់ជង្គង់1 2 1 2លោកអញ្ញាកដាបំបែអូយសូមស្លូទៀតដៃមួយទៀតបងប្អូនបាទពេលវេលាសល់បាទជាមួយនាទីទៀតទឹកទី4នេះទាត់ជើងក្រៅពីយ៉ាស៊ីនកិច្ចផុតពួងមកដៃឆ្វេងចាក់ជង្គង់ឆ្វេងសងវិញពីកម្រៀងយ៉ាស៊ីនចូលធាក់ចាប់ជើងបានចាប់ជើងបានធ្វើអីចេះធ្វើអីចេះលូកបានម្ដាយពីយ៉ាស៊ីនថែមមកកាយទៀតចាក់ជង្គង់2ហ៊ីកម្រៀងលំមើមកហើយបាទមួយនាទីទៀតសម្រាប់ទឹកទី4នេះអូយគូនេះបាទពិតជាស័ក្តិសមជាមួយនឹងគូអ៊ីដកាំខ្សែក្រវ៉ាត់និងគូដែលបងប្អូនតាមដានទស្សនាទាំងក្នុងនិងក្រៅប្រទេសមិនពិតពិតតែម្ដងផ្ញើរូបភាពនេះជូនទៅដល់បងប្អូនដែលទស្សនានៅផ្ទះឋានបាទទាំងនៅក្នុងនិងក្រៅប្រទេសសម្រាប់ในការទស្សនានេះផងដែរទៅទៀតជាបន្តបាទយយបាទចេញដៃជាបន្តយ៉ាស៊ីនយ៉ាស៊ីនចូលទៅបានម្ដាយចូលទាត់ជើងក្រោមមួយជើងទៀតបាទកម្លាំងមួយជាបន្តទាត់មួយជើងទៀតពីយ៉ាស៊ីនសងវិញចាក់ជង្គង់ទៅចាក់ជង្គង់មកអូយបងប្អូនកំពុងទស្សនារត់ឆានមែនតើសម្រាប់ការប្រកួតគូនេះបាទទាត់មកជុំយ៉ាស៊ីនបាទសងវិញបានមកដៃពីហ៊ីគម្រៀងយ៉ាស៊ីនចូលទៅកាន់តែត្រូវសងរោគាកៃចាក់ជង្គង់ជាបន្តអូយណែមកប្រាវចេញច្រើនក្បាច់ដល់បងប្អូនហើយអូយមិនធម្មតាទេចាប់ទឹកទី4បាទវាយពួរទឹកពីយ៉ាស៊ីនណែរវងប្រច័នពីគម្រៀងបាទជើងអរិយពីយ៉ាស៊ីនទាត់មកជើងចាប់ជើងត្រង់នេះពីគម្រៀងធាក់ចេញធាក់ចេញលូកមកដៃស្ដាំពីយ៉ាស៊ីនបាទត្រង់នេះបដូរក្រាបដៃលូកមួយពីរគប់មកកែងពីគម្រៀងអូយបាទគូនេះទឹកទី5ដែលជាទឹកផ្ដាច់ព្រាត់ Final round ទី5ជាទឹកផ្ដាច់ព្រាត់យ៉ាស៊ីនខៀវគម្រៀងក្រហមធាក់ចេញពីយ៉ាស៊ីនអូយបាទយ៉ាស៊ីនពុះកញ្ជ្រោលមែនទែនបាទទាត់មកជើងពីគម្រៀងហនុមានហោព្រះខ័នពីយ៉ាស៊ីនទៅលើគម្រៀងលើកជើងទល់លុកម្ដាយទៀតពីយ៉ាស៊ីនចូលចាប់កែងពីយ៉ាស៊ីនអោបអោបបាទលោកអាញាកដាលចាប់ញ៉ាយចេញសិនបាទយ៉ាស៊ីននៅត្រាចូលធាក់ចេញធាក់មួយទៀតអកំពុងប្រច័នពីយ៉ាស៊ីនចាក់ជង្គង់ពីគម្រៀងចាក់ជង្គង់ពីគម្រៀងចាក់ជង្គង់ពីគម្រៀងចាក់ជង្គង់ពីយ៉ាស៊ីនអូយគោដៃវាបន្តយ៉ាស៊ីននៅតែដៃចូលទាត់មកជើងពីយ៉ាស៊ីនបោះជង្គង់ពីយ៉ាស៊ីនដកលុកម្ដាយពីគម្រៀងចេញអីទាត់មកជើងបោះជង្គង់បាទមួយទាត់មួយបោះជង្គង់ដែរលើកជើងទល់លើញ៉ាក្រារុញអប់នឹងខ្សែសង្វៀនចាប់ញ៉ាចេញសិន បាទលុកម្ដាយចាក់មកជង្គង់ចាក់ជង្គង់ពីកំរៀងកែងពីយ៉ាស៊ីនបាទរបងប្រច័នចូលចាប់បាទចាក់ជង្គង់ឬក៏យ៉ាងណាធ្វើអីអត់ចាញ់ទេលោកអញ្ញាកដាលបាទចាប់ញ៉ាយចេញសិនគួរដៃវាបន្តបាទលុកម្ដាយពីរដៃពីយ៉ាស៊ីនលុកម្ដាយពីយ៉ាស៊ីនទាត់មកជើងពីកំរៀងរបងប្រច័នពីយ៉ាស៊ីនអូហូយលោកអញ្ញាកដាលចាប់ញ៉ាយចេញទៀត5ទឹកពេញតែម្ដងបាទបដោក្រោមដៃចូលដៃយ៉ាស៊ីនឲ្យពីរដៃពីយ៉ាស៊ីនចូលដៃពីកំរៀងវិញបាទកណ្ដាប់ដៃខាងស្ដាំរបស់កំរៀងវាយបាច់ទឹកខ្សាយតែម្ដងតែបុតនឹងវាយនេះក៏យ៉ាស៊ីនវាយចូលទៅវិញដូចគ្នាដើរចូលធាក់មួយពីយ៉ាស៊ីនកណ្ដាប់ដៃសជ័យពីកំរៀងកណ្ដាប់ដៃតាមកណ្ដាប់ដៃសជ័យពីយ៉ាស៊ីនកណ្ដាប់ដៃពីយ៉ាស៊ីនចាក់ជង្គង់ចាក់ជង្គង់ពីយ៉ាស៊ីនបែនកាក់យ៉ាស៊ីននៅតែដើរចូលបាទ1 2ពីយ៉ាស៊ីនអាកំរៀងគុំមកកែងពីកំរៀងចាក់ជង្គង់មួយអាលោកមកដៃពីកំរៀងចាក់ជង្គង់ពីយ៉ាស៊ីនបាទអូហូយអាតតមកជើងលោកមកដៃចាក់ជង្គង់ចាក់ជង្គង់ពីកំរៀងគួរដៃវាបន្តចាប់ទឹកឥឡូវហើយបោះជង្គង់មួយទៀតពីកំរៀងលើកជើងទល់លើកជើងចាក់ជង្គង់ពីយ៉ាស៊ីន5វិនាទីចុងក្រោយរបងប្រច័នចាក់ជង្គង់គូខ្សែក្រវ៉ាត់ត្រូវបានបញ្ចប់អូនបាទនេះរូបភាពយឺតយឺតលូកម្ដាយពីប៉ែនកាក់យ៉ាស៊ីនកំរៀងលូកអាចឆ្វេងចូលវិញរវងប្រច័នពីប៉ែនកាក់យ៉ាស៊ីនបាទបតាយដល់នេះបាទ1 2កំរៀងទាត់មកជើងចាប់ជើងជាប់លូកម្ដាយវត្តតែមិនចូលពេញធាក់ចេញកណ្ដាប់ដៃចូលពេញគល់ធៀមពីកំរៀងណែសងអាស្ដាំមកវិញចាក់ជង្គង់តាមទៅយ៉ាស៊ីនវៃតែមិនដល់ទេគប់មកកែងពីកំរៀងយ៉ាស៊ីនយ៉ាស៊ីនពីរដៃត្រង់នេះបាទអូហូយបាទអរគុណណាស់លោកសូមអបអរសាទរជាមួយនឹងជ័យជំនះកីឡាករនៃព្រះរាជាណាចក្រកម្ពុជាដែលទទួលជ័យជំនះលើកីឡាករបង្គោលខៀវដោយប៉ាតូ។